សួស្តីបងប្អូនអំប្រិយមិត្តជាទីគោរពនិងជាទីរាប់អានគណៈពេលនេះខ្ញុំនឹងធ្វើជាវីដេអូមួយដើម្បីតបនឹងខមមិនរបស់បងប្រុសដែលគាត់ខមមិននៅក្នុងផេករបស់ IT សុកស្រែហើយនេះគឺជាវីដេអូជាយុទ្ធសាស្ត្រវិធីសាស្ត្រ